លេចឮដំណឹងថាគិរីវង្សសុកសានជ័យត្រៀមបដូរ logo ថ្មីក្លឹបបាល់ទាត់គិរីវង្សសុកសានជ័យត្រូវបានគេសង្ស័យថាបានផ្លាស់ប្ដូរ logo ថ្មីដោយប្រើរូបមន្តជំនួសឲ្យរូបនាគក្នុងនោះក្រុមមានមូលដ្ឋាននៅស្រុកគិរីវង្សខេត្តតាកែវនឹងមានកម្មវិធីពិសេសមួយនៅថ្ងៃសៅរ៍ទី27ខែកក្កដាខាងមុខគួរដឹងដែរថាគិរីវង្សសុកសានជ័យបច្ចុប្បន្នស្ថិតក្រោមការគ្រប់គ្រងរបស់អាយ៉ាដាមសុកពុទ្ធិវុឌ្ឍជាប្រធាននិងអាយ៉ាដាមសុកសបាយណាជាអនុប្រធាន